អ្នកការពារសិទ្ធិមនុស្សស្នើសុំឲ្យរបបក្រុងភ្នំពេញពិនិត្យមើលប្រកាសអន្តរក្រសួងព័ត៌មានក្រសួងមហាផ្ទៃក្រសួងប្រៃសណីម្ដងទៀតព្រោះការសម្រេចនេះនឹងប៉ះពាល់ដល់សេរីភាពបញ្ចេញមតិរបស់ប្រជាពលរដ្ឋដែលធានាដោយរដ្ឋធម្មនុញ្ញដែលអាចជាទិសដៅសម្រាប់ដាក់ទោសអ្នកប្រើប្រាស់បណ្ដាញសង្គមនៅក្នុងអំឡុងពេលបោះឆ្នោតអ្នកនាំពាក្យសមាគមសិទ្ធិមនុស្សអាត់ហុកលោកសង្សានករណាបារម្ភថាពលរដ្ឋជាច្រើននឹងអាចត្រូវរងការចោទប្រកាន់ហើយចាប់ខ្លួនដោយសារតែប្រកាសអន្តរក្រសួងនេះលោកស្នើឲ្យរបបក្រុងភ្នំពេញពិនិត្យមើលឡើងវិញនៅប្រកាសអន្តរក្រសួងទាំង3នេះដោយសារតែបានប៉ះពាល់ដល់សេរីភាពបញ្ចេញមតិធ្ងន់ធ្ងរដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលនៃប្រទេសកម្ពុជាច្បាប់សិទ្ធិមនុស្សអន្តរជាតិនឹងក៏បានការពារទៅលើសិទ្ធិពលរដ្ឋរបស់កម្ពុជាយើងដែរហើយកាលណាយើងមានការចេញរដ្ឋបတ်ទៅលើសេរីភាពនេះយើងមានការព្រួយបារម្ភមែនទែនដោយពួកខ្ញុំពិនិត្យមើលទៅករណីនេះយើងដឹងហើយថាកន្លងមកមិនទាន់ទាំងមានសេចក្តីប្រកាសផងហើយយើងឃើញមានចំណាត់ការទៅលើពលរដ្ឋមួយចំនួនបាត់ហើយជនទម្រាំតែមានសេចក្តីប្រកាសរបស់អន្តរក្រសួងថ្មីៗនេះទៅទៀតតើពលរដ្ឋកម្ពុជានឹងមានការប្រឈមបែបហើយយើងដឹងហើយថាពលរដ្ឋកម្ពុជាមួយចំនួនហ្នឹងគាត់មិនទាន់ចូលដឹងពីរបៀបនៃការប្រើប្រាស់នៅបណ្ដាញសង្គមហ្នឹងឲ្យបានត្រឹមត្រូវនៅឡើយទេបាទមន្ត្រីជាន់ខ្ពស់នៅក្នុងរបបក្រុងភ្នំពេញ3នាក់គឺរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងនិងរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍លោកត្រាំអ៊ីវតឹកបាននាំគ្នាចេញសេចក្តីប្រកាសអន្តរក្រសួងមួយស្ដីពីការគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយតាមគេហទំព័រនិងបណ្ដាញទំនាក់ទំនងសង្គមដែលដំណើរការតាមប្រព័ន្ធអ៊ីនធឺណិតនៅក្នុងគោលដៅប្រឆាំងទប់ស្កាត់រាល់ការផ្សព្វផ្សាយនិងចែកចាយខ្លឹមសារព័ត៌មានឬសារជាអក្សរសំឡេងរូបភាពវីដេអូឬទម្រង់ផ្សេងៗទៀតដែលមានចេតនាបង្កជាចលាចលបណ្ដាលឲ្យមានអន្តរាយដល់វិស័យការពារជាតិនិងសន្តិសុខជាតិទំនាក់ទំនងជាមួយប្រទេសដទៃសេដ្ឋកិច្ចជាតិសណ្ដាប់ធ្នាប់សាធារណៈការរើសអើងនិងវប្បធម៌ប្រពៃណីជាតិជាដើមប្រកាសអន្តរក្រសួងចុះកាលបរិច្ឆេទថ្ងៃទី28ខែឧសភានឹងត្រូវបានផ្សព្វផ្សាយនៅថ្ងៃទី4ខែមិថុនានេះមន្ត្រីជាន់ខ្ពស់ទាំង3បានកំណត់តួនាទីគ្នាថាក្រសួងព័ត៌មានគឺជាអ្នកគ្រប់គ្រងការចេញផ្សាយតាមប្រព័ន្ធអេឡិចត្រូនិកខ្លឹមសារទាំងស្រុងជាអក្សរសំឡេងរូបភាពវីដេអូឬក៏ទម្រង់ផ្សេងៗជាដើមចំណែកឯក្រសួងប្រៃសណីត្រូវតម្រូវឲ្យក្រុមហ៊ុនសេវាអ៊ីនធឺណិតទាំងអស់មានកម្មវិធី software និងបំពាក់កម្មវិធីគ្រប់គ្រងអ៊ីនធឺណិតដើម្បីងាយស្រួលនៅក្នុងការច្រោះឬក៏ filter ឬក៏រាំងខ្ទប់ឬយើងហៅជាភាសាអង់គ្លេសថា block គេហទំព័រឬក៏គណនីឬក៏ទំព័រ Facebook របស់បណ្ដាញទំនាក់ទំនងសង្គមដែលធ្វើអាជីវកម្មឬក៏ការផ្សាយណាដែលពួកគេយល់ថាល្មើសច្បាប់អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានសួរថាតើសិទ្ធិបញ្ចេញមតិរបស់ពួកគាត់ដែលធានាដោយរដ្ឋធម្មនុញ្ញនោះនៅឯណានិងច្បាប់អន្តរជាតិដែលកម្ពុជាទទួលស្គាល់ជាច្បាប់ជាតិនោះតើនៅឯណាអ្នកខ្លះថាបទអូក្រិដ្ឋនិងការបំផ្លាញព្រៃឈើអត់ឃើញមានការទប់ស្កាត់សោះតែបែរជាចេញប្រកាសបែបនេះទៅវិញពួកគាត់ដាក់ជាសំណួរទៀតថាឯណាទៅដែលគេហៅថាប្រទេសគោរពសិទ្ធិមនុស្សនោះចំណែកឯនាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch លោក Phil Robertson ចាត់ទុករបបលោកហ៊ុនសែនកាន់តែផ្ដាច់ការខ្លាំងជាងមុនទៅទៀតនៅគៀកបោះឆ្នោតលោកថ្លែងថានេះគឺជាចំណុចស្នូលនៃផែនការរបស់គណៈបកប្រជាជនកម្ពុជានៅក្នុងការត្រួតពិនិត្យផងនិងគ្រប់គ្រងការផ្សព្វផ្សាយព័ត៌មានអំពីការបោះឆ្នោតផងនៅមុនការបោះឆ្នោតចូលមកដល់លោកបញ្ជាក់ទៀតថាលោកជឿថាឆ្លងតាមការប្រកាសរួមនេះនឹងមានសកម្មជនបកប្រឆាំងនិងមន្ត្រីអង្គការក្រៅរដ្ឋាភិបាលមិនតិចអ្នកទេដែលនឹងរងការចាប់ខ្លួននិងផ្ដន្ទាទោសដោយសារតែហ៊ាននិយាយការពិតហ៊ានរិះគន់ចំចំដល់ថ្នាក់ដឹកនាំរបស់គណៈបកកណ្ដាលអំណាចលោកហ៊ុនសែនគិតថាគាត់អាចធ្វើដូចលោកដូណាល់ត្រាំដែលចោទព័ត៌មានណាដែលគាត់មិនចូលចិត្តថាសុទ្ធតែជាព័ត៌មានក្លែងក្លាយទាំងអស់ក៏ប៉ុន្តែលោកហ៊ុនសែនខុសពីលោកដូណាល់ត្រាំត្រង់ថាលោកហ៊ុនសែនបើគម្រាមអ្វីមួយគឺគាត់ធ្វើតាមការគម្រាមនោះដោយសារតែគាត់មានអំណាចផ្ដាច់ការត្រួតត្រាទៅលើស្ថាប័នរដ្ឋបាលរដ្ឋាភិបាលនិងតុលាការផងដែលប្រកាសនេះលោក Phil Robertson លើកឡើងថាធ្វើឲ្យគាត់ងាយបញ្ជាឲ្យចាប់មនុស្សយកទៅដាក់ទោសទណ្ឌឲ្យតែអ្នកទាំងនោះហ៊ាននិយាយអ្វីដែលគាត់មិនចូលចិត្តនៅតាមបណ្ដាញផ្សព្វផ្សាយសង្គមនិងប្រព័ន្ធផ្សព្វផ្សាយបាទលោកនាយកជាទីមេត្រីពេលបោះឆ្នោតជាតិកាន់តែគៀកចិត្តមកដល់ការឃោសនារកសម្លេងឆ្នោតមុនរដូវកាលនោះក៏មានសម្បូរបែបប្រជាពលរដ្ឋនៅតាមខេត្តមួយចំនួនមិនចាប់អារម្មណ៍នឹងគោលនយោបាយរកសម្លេងឆ្នោតរបស់លោកហ៊ុនសែនដែលសន្យាផ្ដល់ថវិកាប្រមាណ 760,000 រៀលជួយដល់ស្ត្រីក្រីក្រដែលមានផ្ទៃពោះរហូតដល់សម្រាលកូនរួចនោះទេពលរដ្ឋអះអាងថាគោលនយោបាយនេះគ្រាន់តែជាល្បិចលួងចិត្តឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតនៅខែកក្កដាខាងមុខដើម្បីឲ្យលោកហ៊ុនសែនបានបន្តក្រាញអំណាចយូរតទៅទៀតតែប៉ុណ្ណោះ
ប្រជាពលរដ្ឋនៅឯខេត្តបាត់ដំបងសូមមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី4ខែមិថុនានេះថាយុទ្ធនាការរបស់គណៈបកនយោបាយនេះមិនអាចអូសទាញទឹកចិត្តរបស់ពួកគាត់ឲ្យទៅបោះឆ្នោតខាងមុខបានទេព្រោះគ្មានគណៈបកដែលខ្លួនស្រឡាញ់ពលរដ្ឋរូបនេះបន្ថែមទៀតថាគណៈបកកណ្ដាលអំណាចប្រហែលជាភ័យស្លន់ស្លោហើយបានជាខំប្រឹងធ្វើយុទ្ធនាការរកសម្លេងឆ្នោតខ្លាំងជាងគេចំណែកឯពលរដ្ឋនៅខេត្តបន្ទាយមានជ័យឯណោះវិញថ្លែងថាបើទោះបីជាថ្មីថ្មីនេះមានគណៈបកខ្លះបានលើកយកគោលនយោបាយសំខាន់សំខាន់អូសទាញយ៉ាងណាក៏មិនអាចអន្ទងប្រានពួកគាត់ឲ្យទៅបោះឆ្នោតខាងមុខបានដែរពលរដ្ឋរូបនេះអះអាងថាមូលហេតុដែលមិនចាប់អារម្មណ៍គឺដោយសារតែគណៈបកកណ្ដាលអំណាចមានកម្លាំងលើសលប់លើដៃគូប្រកួតដែលខុសពីការបោះឆ្នោតកាលពីអាណត្តិមុនប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនបានបញ្ចេញគោលនយោបាយថ្មីមួយដោយសន្យាផ្ដល់ថវិកាប្រមាណ760,000រៀលសម្រាប់ជួយដល់ប្រជាពលរដ្ឋក្រីក្រដែលមានផ្ទៃពោះរហូតដល់សម្រាលកូនរួចដោយចាប់អនុវត្តនៅក្រោយបោះឆ្នោតគឺពាក់កណ្ដាលឆ្នាំ2019ខាងមុខលោកហ៊ុនសែនថ្លែងបែបនេះនៅក្នុងពិធីអបអរទិវាអតីតយុទ្ធជនកម្ពុជានៅឯកោះពេជ្រនៅព្រឹកថ្ងៃទី4ខែមិថុនានេះមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់អង្គការ Conference លោកកនសវាងមានប្រសាសន៍ថាការទៅបោះឆ្នោតឬក៏មិនទៅបោះឆ្នោតគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋដោយពុំមានខុសច្បាប់នោះទេក៏ប៉ុន្តែលោកអះអាងទៀតថាប្រសិនបើជនណាម្នាក់បង្ខំប្រជាពលរដ្ឋឲ្យទៅបោះឆ្នោតដែលមិនមែនជាឆន្ទៈរបស់ពួកគាត់នោះគឺជាអំពើខុសច្បាប់បាទលោកនាងជាទីមេត្រីលោកនាងកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយផ្ទាល់ចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកថ្ងៃទី4នេះគឺត្រូវជាខួប69ឆ្នាំទៅហើយនៃការបាត់បង់ទឹកដីកម្ពុជាក្រោមទៅប្រទេសវៀតណាមពលរដ្ឋខ្មែរដែលមានដើមកំណើតនៅទឹកដីខ្មែរក្រោមនៅថ្ងៃទី4ខែមិថុនានេះគឺបាននាំគ្នាប្រារព្ធទិវារំលឹកវិញ្ញាណក្ខន្ធបុព្វបុរសខ្មែរក្រោមនិងខួបលើកទី69ឆ្នាំនៃថ្ងៃដែលអាណានិគមនិយមបារាំងកាត់ទឹកដីខ្មែរកម្ពុជាក្រោមទៅឲ្យវៀតណាមគ្រប់គ្រងប្រធានសមាគមខ្មែរក្រោមលោកថាច់សិដ្ឋានិងប្រិយជនលេខាផ្ទាល់អតីតព្រះមហាក្សត្រនរោត្តមសីហនុដែលគឺព្រះអង្គម្ចាស់ស៊ីសុវត្ថិធម្មកោបានមានប្រិយជនបន្ទូលអំពាវនាវឲ្យខ្មែរក្រោមទាំងអស់គ្នាសាមគ្គីគ្នាព្រះម្ចាស់ស៊ីសុវត្ថិធម្មកោបានយាងទៅបើកកម្មវិធីរំលឹកខួបបាត់ទឹកដីខ្មែរកម្ពុជាក្រោមជំនួសឲ្យលោកសឺនសុបែដែលជាចៅទួតរបស់វីរៈបរោះខ្មែរក្រោមគឺលោកអុកញ៉ាសឺនគុយប្រោះម្ចាស់ស៊ីសវត្តធម្មកោប្រកាសថាបើទោះបីជាច្រើនឆ្នាំមកនេះខ្មែរក្រោមតែងតែរងទុក្ខវេទនាការឈឺចាប់ក៏ដោយសារតែបាត់បង់ទឹកដីរបស់ខ្មែរក្រោមទៅឲ្យវៀតណាមនៅក្នុងការគ្រប់គ្រងក៏ប៉ុន្តែការរៀបចំកម្មវិធីជួបជុំរំលឹកខួបនេះគឺដើម្បីចង់ឲ្យខ្មែរទាំងអស់រួបរวมគ្នាប្រោះម្ចាស់ធម្មកោអះអាងបន្តទៀតថាការបើកកម្មវិធីរំលឹកខួបបាត់បង់ទឹកដីខ្មែរក្រោមនេះគឺព្រះមហាក្សត្រនរោត្តមសីហនុតែងមានព្រះចារតីយកចិត្តទុកដាក់ខ្មែរក្រោមដោយព្រះបិតាព្រះអង្គគឺព្រះបាទនរោត្តមសីហនុដូចគ្នាសំទោសគឺដោយព្រះបាទនរោត្តមសីហមុនីគឺដោយព្រះបិតាព្រះអង្គគឺព្រះបាទនរោត្តមសីហនុដូចគ្នានេះដែរហើយប៉ុន្តែរបបក្រុងភ្នំពេញអនុញ្ញាតឲ្យខ្មែរក្រោមរៀបចំពិធីនៅក្នុងទីតាំងមួយដ៏តូចតែប៉ុណ្ណោះក្រុមខ្មែរក្រោមអះអាងថាមានម្ដងព្រះបាទនរោត្តមសីហនុបានព្យាយាមជួយឲ្យខ្មែរក្រោមបានប្រពៃទិវាបាត់បង់ទឹកដីនៅលើសួនច្បារក្បែរព្រះបរមរាជវាំងក៏ប៉ុន្តែក្រោយមករបបក្រុងភ្នំពេញមិនបានចាំថ្ងៃបារាំងកាត់ទឹកដីខ្មែរក្រោមឲ្យអាណានិគមវៀតណាមគ្រប់គ្រងនេះទេហើយតែងតែហាមប្រាមពួកគេមិនឲ្យធ្វើសកម្មភាពហែញាត់ឬក៏ជួបជុំគ្នានៅតាមទីតាំងសាធារណៈដោយអនុញ្ញាតឲ្យធ្វើពិធីរំលឹកខួបប្រវត្តិសាស្ត្រនេះត្រឹមតែទីតាំងតូចចង្អៀតតែប៉ុណ្ណោះឯងប្រហែលឆ្នាំមុននេះប៉ុនខាងខ្មែរក្រោមតែងតែប្រារព្ធទិវារំលឹកខួបបាត់ទឹកដីនៅថ្ងៃទី4ខែមិថុនានេះនៅក្នុងទីតាំងវត្តសាមគ្គីរាំងសីនៅក្នុងខណ្ឌមានជ័យក៏ប៉ុន្តែនៅឆ្នាំនេះប្រសង់នៅវត្តសាមគ្គីរាំងសីមិនហ៊ានអនុញ្ញាតឲ្យធ្វើពិធីរំលឹកខួបនៅក្នុងវត្តទេដោយសារតែខ្លាចមានការចោទប្រកាន់អំពីអាញាធរតាមរយៈព្រះរាជសាររបស់ព្រះមហាក្សត្រព្រះរាជតំណាងរបស់ព្រះអង្គគឺព្រះអង្គម្ចាស់ស៊ីសវត្ថពង្សនារីមនីពង្សបានអានព្រះរាជសារថាព្រះមហាក្សត្រសូមប្រសិទ្ធពរជ័យដល់អ្នកដែលបានចូលរួមពិធីរាប់បាតប្រសង់នៅក្នុងពិធីរំលឹកខួប69ឆ្នាំនេះសហគមន៍ខ្មែរក្រោមឲ្យដឹងថាព្រះករុណាព្រះបាទសម្តេចព្រះបរមនរោត្តមព្រះមនោមនាថនរោត្តមសីហមុនីទ្រង់បានប្រជាទានប្រជាទ្រព្យចំនួន$3,000ក្នុងពិធីរំលឹកខួប69ឆ្នាំនៃការបាត់បង់ទឹកដីខ្មែរក្រោមនេះយុវជនខ្មែរក្រោមម្នាក់គឺលោកខៀវវិរៈ
យល់ស្របបាទលោកខឿនវិរៈយល់ស្របនឹងការលើកឡើងរបស់លោកថាច់សិដ្ឋាដែលថានៅពេលដែលរបបក្រុងភ្នំពេញរដ្ឋបတ်សិទ្ធិសេរីភាពផ្សព្វផ្សាយរបស់ខ្មែរក្រោមអ្នកដែលចំណេញនិងសប្បាយចិត្តគឺអាណានិគមនិយមវៀតណាមព្រោះលោកយល់ថាអាណានិគមនិយមវៀតណាមមិនចង់ឲ្យកូនខ្មែរបានដឹងប្រវត្តិសាស្ត្រខ្មែរក្រោមទេកម្មវិធីរំលឹកខួបបាត់ទឹកដីខ្មែរក្រោមខួប69ឆ្នាំនេះមិនមានការហាយញាត់ទេដោយសារតែអាជ្ញាធរក្រុងភ្នំពេញបានកំណត់ឲ្យខ្មែរក្រោមប្រពៃពិធីត្រឹមតែក្នុងសហគមន៍ខ្មែរក្រោមដែលមានអ្នកចូលរួមត្រឹម200នាក់ប៉ុណ្ណោះខ្មែរក្រោមលើកឡើងថាអ្នកដែលស្ថិតនៅក្នុងដួងចិត្តរបស់ពួកគេគឺអង្គព្រះមហាក្សត្រព្រះនរោត្តមសីហមុនីអតីតព្រះមហាក្សត្រនរោត្តមសីហនុនិងព្រះរាជតំណាងព្រះអង្គម្ចាស់ពងនារីមុនីពងដែលតែងតែជួយជ្រោមជ្រែងពួកគេរាល់ឆ្នាំឲ្យបានប្រពៃពិធីកាន់ទុក្ខជាតិគឺជាថ្ងៃដែលអាណានិគមនិយមបារាំងកាត់ទឹកដីខ្មែរកម្ពុជាក្រោមទៅឲ្យអាណានិគមនិយមវៀតណាមគ្រប់គ្រងបន្តបាទងាកមកព័ត៌មានតាក់ទងជាមួយនឹងការកាប់បំផ្លាញព្រៃឈើនិងដឹកឈើទៅឯប្រទេសវៀតណាមឯនោះវិញឃ្លាំងស្តុកឈើរាប់ពាន់ម៉ែត្រគីបនៅតំបន់បានអាងនៃទំនប់វារីអគ្គិសនីសេសានក្រោម2នៅក្នុងស្រុកសេសានខេត្តស្ទឹងត្រែងនៅពុំទាន់ដឹកជញ្ជូនទៅកាន់ប្រទេសវៀតណាមដល់ឡើយទេទំនងជារងចាំបោះឆ្នោតរួចស្របពេលដែលមានលិខិតឲ្យផ្អាកអាជីវកម្មលើតំបន់លើអាជីវកម្មឈើលើតំបន់ទាំងនោះកាលពីខែកុម្ភៈកន្លងទៅកម្មករធ្វើការឲ្យក្រុមហ៊ុនទំនប់វិរិយកេសនីសេសានក្រោម2ថ្លែងមិនហ៊ានបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី4ខែមិថុនានេះថាឃ្លាំងស្តុកឈើ2ទីតាំងផ្សេងគ្នានៅក្នុងតំបន់បាតអាងទំនប់វិរិយកេសនីសេសានក្រោម2មានសមត្ថកិច្ចយាមយ៉ាងតឹងតែងនិងប្រយ័ត្នប្រយែងបំផុតលោកថាគំនរឈើទាំងនោះភាគច្រើនគេអាចជ្រៀកជាជ្រុងដែលមានមុខកាត់3ទឹកឡើងទៅប្រវែងជាង2ម៉ែត្រឡើងទៅដែលក្រុមហ៊ុនបាតអាងបានប្រមូលទិញពីកម្មករដឹកជញ្ជូនពីតំបន់ឆ្ងាយឆ្ងាយតាមទូករយន្តប៉ាកុងនិងគោយន្តផងនោះមកស្តុកទុកជាបន្តបន្ទាប់កាលពីចុងខែកុម្ភៈឆ្នាំ2018រដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីលោកប៊ុយអ៊ុយបានសម្រេចផ្អាកជាបណ្ដោះអាសន្នការដឹកជញ្ជូនឈើនៅក្នុងតំបន់បាតអាងនៃទំនប់វារីអគ្គិសនីសេសានក្រោម2នេះនិងបានផ្អាកការឈូសឆាយសម្អាតទីតាំងគម្រោងវិនិយោគសម្បទានសេដ្ឋកិច្ចរហូតដល់ការបោះឆ្នោតសកលរួចកន្លងទៅសហគមន៍ការពារព្រៃឈើនិងមន្ត្រីសង្គមស៊ីវិលប្រតិកម្មថាការដឹកជញ្ជូនឈើខុសច្បាប់ពីខាងក្រៅចូលផ្ទៃអាងនៃទំនប់វារីអគ្គិសនីសេសានក្រោម2ក្រោមលេះសម្អាតបាតអាងគឺដើម្បីបំផ្លែងជាឈើស្របច្បាប់រួចដឹកទៅលក់ឲ្យប្រទេសវៀតណាមអស់រយៈពេលជាង5ឆ្នាំទៅហើយទើបតែរបបក្រុងភ្នំពេញប្រកាសបិទនៅដើមឆ្នាំ2018នេះឯងស្របពេលដែលការបោះឆ្នោតជាតិកាន់តែខិតជិតមកដល់បលននាងជាទីមេត្រីឥឡូវនេះងាកមកការតវ៉ារបស់ពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកវិញញាត់ទៀមទាឲ្យរដ្ឋាភិបាលជប៉ុនដាក់សម្ពាធទៅលើរបបលហ៊ុនសែនលើបញ្ហាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យត្រូវបានសហគមន៍ខ្មែរនៅសហរដ្ឋអាមេរិកនិងប្រទេសកាណាដាផងប្រមាណ300នាក់បានប្រគល់ជូនទៅមន្ត្រីស្ថានបេសកកម្មអចិន្ត្រៃយ៍របស់ប្រទេសជប៉ុនប្រចាំអង្គការសហប្រជាជាតិនៅឯទីក្រុងញូវយ៉កកាលពីថ្ងៃទី1ខែមិថុនាកន្លងទៅនេះកូនស្រីពៅរបស់លោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិគឺកញ្ញាកឹមសមាធិដាជាអ្នកប្រកុលញាត់ដែលមានចុះហត្ថលេខាដោយអ្នកតវ៉ាទាំងអស់ដើម្បីស្នើឲ្យប្រទេសជប៉ុនដកជំនួយបោះឆ្នោតនិងគំទទួលស្គាល់លទ្ធផលបោះឆ្នោតជាតិខាងមុខឲ្យសោះព្រោះរបបលហ៊ុនសែនបានធ្វើទុកបុកម្នេញមកលើសម្លេងប្រឆាំងនៅក្នុងពេលដង្ហែញាត់ទៅកាន់ស្ថានបេសកកម្មអចិន្ត្រៃយ៍ជប៉ុនប្រចាំនៅអង្គការសហប្រជាជាតិនោះដែរអ្នកតវ៉ាបាននាំគ្នាពាក់ម៉ាស់ដើម្បីបង្ហាញពីការមិនពេញចិត្តនឹងការបិទសេរីភាពបញ្ចេញមតិនៅកម្ពុជាបាទសូមលោកអ្នកនាងស្ដាប់មតិអ្នកចូលរួមតវ៉ាដូចតទៅ Hun Sen have been proven again and again that he is incompetent ទីមួយគឺយើងស្នើសុំឲ្យជប៉ុននឹងឈប់ផ្ដល់ជំនួយផ្នែកការបោះឆ្នោតឈប់ជួយដល់កោចបពីព្រោះការបោះឆ្នោតខាងមុខនេះគឺអត់មានវត្តមានគណៈបក្សសង្គ្រោះជាតិអត់បានឆ្លុះបញ្ចាំងពីលក្ខណៈសេរីតាមត្រូវយុត្តិធម៌ទី2យើងស្នើសុំឲ្យជប៉ុននឹងគឺគុំទទួលស្គាល់លទ្ធផលបោះឆ្នោតខាងមុខបើសិនអត់មានដំណោះស្រាយនយោបាយមានន័យថាគណៈបកសង្គ្រោះជាតិអត់មានវត្តមានក្នុងការបោះឆ្នោតទេអញ្ចឹងសុំឲ្យជប៉ុននឹងគឺគុំទទួលស្គាល់លទ្ធផលការបោះឆ្នោតខាងមុខដោយសារអត់មានវត្តមានគណៈបកសង្គ្រោះជាតិហើយតំណាងឲ្យប្រជាប្រដ្ឋពាក់កណ្ដាលប្រទេសអត់បាត់បង់ជំរឿរបស់ខ្លួនទី3គឺយើងស្នើសុំជប៉ុននឹងឲ្យ
បំពេញតួនាទីខ្លួនជាហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារី $23.91 ហ្នឹងមេតាជួយជំរុញឲ្យមានការអនុវត្តនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីហ្នឹងឲ្យបានមានប្រសិទ្ធភាពជាងមុនបាទតកតនការបោះឆ្នោតសេរីទាំង3យុតិធម៌នេះបាទការបោះឆ្នោតមួយដែលហៅថាគណៈការបោះឆ្នោតត្រឹមត្រូវមានលក្ខខណ្ឌ3ទី1មុនការបោះឆ្នោតបរិយាកាសនោះល្អឬអត់ទី1ទី2ការបោះឆ្នោតហើយទី3ក្រោយពីបោះឆ្នោតហ្នឹងហើយយើងមើលថាមុនបោះឆ្នោតហ្នឹងគឺថាបរិយាកាសប្រជាធិបតេយ្យចុះខ្លាំងណាស់ទី1សេរីភាពសារព័ត៌មានគឺថាយើងឃើញតែចុះដុនដាបលោដល់មានបិទវិទ្យុអស៊ីសេរីឯជាដើមហើយចុងក្រោយនេះគឺថា Cambodia Daily ក៏បិទហើយគណៈបកសុគ្រោះជាតិគឺថារងគ្រោះសម្បាបណាស់ហើយយើងមើលថាសម្បិតខ្ញុំជាតំណាងរាស្ត្រជាមួយនឹងអាដាមគង់សុភានឹងត្រូវបានគេវាយធ្វើទុកបុកម្នេញលោដល់ឥឡូវនេះសុខភាពមិនតន់ដូចដើមវិញផងហើយគណៈបកសុគ្រោះជាតិត្រូវបានគេរំលាយបាត់ហើយតំណាងរាស្ត្រទាំង55រៀបត្រូវបានគេដកកៅអីទៅឲ្យគណៈបកនឹងផ្សេងទៀតហើយសមាជិកក្រុមប្រឹក្សាតាំងពីខេត្តស្រុកឃុំអីទាំងអស់ហ្នឹងត្រូវបានគេរំសាយរំលាយចោលទាំងអស់អញ្ចឹងថាបរិយាកាសមុនបោះឆ្នោតហ្នឹងមិនអាចទទួលយកបានហើយយើងជឿថាដល់ពេលបោះឆ្នោតនេះក៏មិនអាចទទួលយកបានដែរដោយសារលក្ខខណ្ឌពីមុនមកមិនល្អបាទធ្វើម៉េចដើម្បីដាក់លទ្ធិប្រជាធិបតេយ្យមកវិញ5 6ខែទៀតមួយឆ្នាំគឺយើងនៅតែតស៊ូវាលែងតែយើងអត់តស៊ូអានឹងប្រជាធិបតេយ្យបានវាទៅប៉ុន្តែឥឡូវទៀតធិបតេយ្យនៅតែរស់អញ្ចឹងនៅតែរស់រវើកក៏ប៉ុន្តែយើងទាំងអស់គ្នាត្រូវតែរួមគ្នាតស៊ូធ្វើដើម្បីឲ្យមានប្រជាធិបតេយ្យនៅក្នុងសង្គមខ្មែរបាទលោកពូមានសន្តិធិនិយមខ្លាំងណាស់ព្រោះប្រជាធិបតេយ្យនៅទីនេះឃើញលោកពូណាមីងអីអាចធ្វើការតវ៉ាបានស្រេចចិត្តមានប៉លីសមានអីគេជួយហែហោមជួយការពារបណ្ដាស្រុកខ្មែរវិញប្រហែលជាមិនអាចធ្វើអញ្ចឹងបានចុះប្រជាពលរដ្ឋជាង3លានដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិមិនអាចធ្វើអីបានតើស្ថានភាពបែបនេះខាងក្រៅនឹងយល់ថាយ៉ាងម៉េចទៅបាទក៏យើងដឹងហើយគំនាបស្អីទាំងអស់ការនិយាយការតវ៉ាការស្អីនៅស្រុកខ្មែរអត់មានទេបាទតែមានរឿងរ៉ាវដល់ជាប់គុកបាទយើងដឹងហើយរដ្ឋាភិបាលពិបាកអាយ៉ងយួននឹងបានន័យថាហ៊ុនសែននឹងក៏គាត់មានតែអំណាចផ្ដាច់ការគាត់នឹងទាញប្រទេសទៅផ្ដាច់ការដូច្នេះបងប្អូននៅក្នុងធ្វើមិនបានយើងនៅក្រៅរួមគ្នាជំរុញអន្តរជាតិបាទបើសិនជាអន្តរជាតិនៅមិនទាន់ដល់នេះទៀតយើងនឹងជំរុញបន្តរហូតទៅដល់អន្តរជាតិគេគិតគូថារឿងស្រុកខ្មែរខ្ញុំមិនជឿថាអន្តរជាតិគេបដ ாய் ឲ្យហ៊ុនសែនធ្វើអញ្ចឹងគេចំណាយប្រទេសមួយមួយគេចរាយរាប់រយលានដុល្លារពាន់លានដុល្លារដើម្បីឲ្យស្រុកខ្មែរមានប្រជាធិបតេយ្យដល់រហូតប៉ុណ្ណឹងអត់មានប្រជាធិបតេយ្យខ្ញុំជឿថារដ្ឋាភិបាលខាងក្រៅអន្តរជាតិនឹងគេអត់នឹងអត់នៅស្ងៀមទេបាទជាពិសេសសហរដ្ឋអាមេរិកជប៉ុនមានតួនាទីមួយធំដូចជាគេថាកាត់ជាម្ចាស់ជំនួយធំមួយនៅក្នុងចំណោមបណ្ដាម្ចាស់ជំនួយដទៃទៀតអញ្ចឹងដូច្នេះការដែលស្នើសុំឲ្យជប៉ុនជួយនេះគឺយើងកំពុងតែជួយប្រជាពលរដ្ឋរាប់លានអ្នកមិនមែនជួយគណៈបកមិនមែនជួយដាក់ដឹកនាំគឺជួយប្រជាពលរដ្ឋរាប់លានអ្នកអញ្ចឹងព្រះអង្គចង់បានប្រជាធិបតេយ្យមកវិញបាទប្រជាធិបតេយ្យមិនមែនត្រឹមតែអាត្មាចង់បានទេបាតុករនៅទីនេះទាំងអស់គ្នាចង់បានបានខំប្រឹងចំណាយពេលវេលាណាចំណាយកម្លាំងកាយណាឈប់ធ្វើការដើម្បីមកទីនេះគឺប្រជាពលរដ្ឋខ្មែរនៅទីនេះនិងនៅក្នុងស្រុកទូជុំវិញពិភពលោកចាំងឃើញប្រទេសជាតិខ្លួនហ្នឹងមានប្រជាធិបតេយ្យកណាអញ្ចឹងនៅក្នុងការដែលព្រះអង្គនិមន្តមកព្រឹកនេះឃើញការតវ៉ាបែបនេះហើយបើយើងមើលទៅនៅប្រទេសកម្ពុជាការតវ៉ាហាក់បីដូចជាមានការរឹតបន្តឹងច្រើនតើព្រះអង្គឆ្វេងយល់យ៉ាងដូចម្ដេចដែរក្នុងស្ថានព្រោះការតវ៉ានេះយើងឃើញថាជាការតវ៉ាមួយប្រកបទៅដោយសិទ្ធិសេរីភាពពេញទីហើយឆ្លៀតក្នុងឱកាសនេះដែរខ្ញុំការណាស្មារតីក៏សូមស្នើណានិងសូមក្រាបបង្គំព្រះដេចប្រគុណគ្រប់ព្រះអង្គប្រជាបរតញាតញោមបិទបោះសັດទាំងអស់នៅក្រៅប្រទេសខំប្រឹងជិញឲ្យស្រស់គ្នាព្រោះថាពេលដែលយើងនៅក្នុងប្រទេសទៅយើងរងការគៀបសង្កត់គេយើងជិញមិនបានប៉ុន្តែនៅពេលនេះយើងជិញមកដល់ក្រៅប្រទេសហើយយើងមានសិទ្ធិសេរីភាពគ្រប់គ្រាន់ហេតុអ្វីយើងមិនធ្វើបើយើងមិនធ្វើទេអញ្ចឹងយើងចេញមកក្រៅប្រទេសធ្វើអីដេកចាំស្រាប់ទៅល្អជាងចំណែកនៅស្រុកខ្មែរបងនៅស្រុកខ្មែរដូចជាលោកហ៊ុនសែនក៏បានលើកឡើងណាគឺថាភ្យុះនៅក្នុងដបណាភ្យុះនៅក្នុងដបទៅបីជាយើងមានកំណត់ប៉ុណ្ណាក៏ដោយប៉ុន្តែយើងមិនអាចបង្ហាញនៅកំណត់នឹងយើងចេញទេប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយសូមពិតបោះសាទាំងអស់ប្រសាងទាំងអស់នៅក្រៅប្រទេសណាបងមេត្តាជួយចេញឲ្យស្រស់គ្នាណាបើសិនយើងលះបាំងខ្លួនយើងមួយលះបាំងតែមួយថ្ងៃដើម្បីប្រទេសយើងមានសិទ្ធិសេរីភាពដើម្បីប្រទេសយើងឈានទៅរកការប្រជាធិបតេយ្យទៅវាមានផលប្រយោជន៍ធំធេងសម្រាប់ប្រជាពលរដ្ឋក្នុងស្រុក
បានលោកនាងទើបតែបានទស្សនានៅការប្រតិកម្មនិងមតិទូទៅរបស់អ្នកដែលចូលរួមតវ៉ានៅថ្ងៃទី1នៅឯទីក្រុងញូវយ៉កតវ៉ាឲ្យប្រទេសជប៉ុនដកការជួយដល់កោចបោនិងមិនទទួលស្គាល់លទ្ធផលរបស់ឆ្នោតគណៈបក្សសង្គ្រោះជាតិអាមេរិកនឹងត្រៀមរៀបចំការតវ៉ាទ្រង់ទ្រាយធំមួយទៀតគឺនៅថ្ងៃទី16ខែមិថុនានៅឯស្នាក់ការអង្គការសហប្រជាជាតិនិងស្ថានបេសកកម្មអចិន្ត្រៃយ៍របស់ប្រទេសជប៉ុននេះដដែលគឺស្ថានបេសកកម្មអចិន្ត្រៃយ៍របស់ជប៉ុនប្រចាំអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កនៅថ្ងៃទី16ខែមិថុនានោះចំណែកឯប្រវត្តិខ្មែរនៅឯប្រទេសជប៉ុនក៏នឹងធ្វើការតវ៉ាដូចគ្នានេះដែរនៅឯទីក្រុងតូក្យូនៅថ្ងៃទី17ខែមិថុនាបានលើនាងជាទីមេត្រីក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook និងអ្នកឃ្លាំមើលបញ្ហាសង្គមរិះគន់របបលោកហ៊ុនសែនខណៈដែលរបបនេះប្រញាប់ប្រញាល់អនុម័តសេចក្តីព្រាងច្បាប់ថ្មីស្តីពីសញ្ជាតិឲ្យបានរួចរាល់នៅមុនការបោះឆ្នោតជាតិនាថ្ងៃទី29ខែកក្កដាមកដល់ពួកគេព្រួយបារម្ភថាច្បាប់ថ្មីនេះអាចនឹងក្លាយជាគ្រោះមហន្តរាយថ្មីមួយទៀតសម្រាប់អនាគតប្រទេសជាតិពូជសាសន៍ខ្មែរនិងអធិបតេយ្យកម្ពុជាប្រសិនបើច្បាប់នេះត្រូវបានព្រះមហាក្សត្រប្រកាសឲ្យប្រើនិងចូលជាធរមានក្រោយឆ្លងកាត់ព្រឹទ្ធសភានិងស្ថាប័នក្រមប្រឹក្សាធម្មនុញ្ញពេលឆាប់ៗនេះសូមលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍របស់លោកមានរិទ្ធជំនាញព័ត៌មាននេះដូចតទៅការរិះគន់ជាបន្តបន្ទាប់នេះធ្វើឡើងក្រោយពេលដែលរដ្ឋសភាជាតិបានអនុម័តសេចក្តីព្រាងច្បាប់ស្តីពីសញ្ជាតិនៅក្នុងសម័យប្រជុំលើកទី10របស់ខ្លួនកាលពីថ្ងៃទី31ខែឧសភាឆ្នាំ2018កន្លងទៅហើយច្បាប់ថ្មីនេះបច្ចុប្បន្នកំពុងបញ្ជូនបន្តទៅព្រឹទ្ធសភារួចទៅក្រុមប្រឹក្សាធម្មនុញ្ញដើម្បីអនុម័តមុននឹងសម្រេចឡាយព្រះហស្ថលេខាដាក់ឲ្យប្រើប្រាស់ជាធរមានដោយព្រះមហាក្សត្រច្បាប់ថ្មីស្តីពីសញ្ជាតិនេះនឹងបើកផ្លូវឲ្យជនអន្តោប្រវេសន៍ដែលកំពុងតែរស់នៅកម្ពុជាអាចក្លាយជាពលរដ្ឋខ្មែរស្របច្បាប់ក្រោយបំពេញលក្ខខណ្ឌកំណត់មួយចំនួនដែលមានចែងកំណត់នៅក្នុងច្បាប់នេះម្ចាស់គណនី Facebook ឈ្មោះសែនសណោះសរសេរបរិយាយថាវាជារឿងចៃដន្យពេកហើយខណៈដែលការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្របានខិតជិតមកដល់ដែលច្បាប់ស្ដីពីសញ្ជាតិនឹងធ្វើការកែប្រែជនបរទេសពីខុសច្បាប់មកជាស្របច្បាប់វិញម្ចាស់គណនីដដែលនេះសរសេរបន្តថាដោយតាមការគ្រោងទុកគណៈប្រតិភូវៀតណាមបានស្នើដល់រដ្ឋាភិបាលកម្ពុជាឲ្យជួយការពារជនជាតិវៀតណាមដែលមករស់នៅកម្ពុជាដែលលោកអះអាងថានេះជាកលៈទេសៈគប់ជួនគ្នាល្អណាស់មិនខុសគ្នាពីម្ចាស់គណនី Facebook ឈ្មោះសែនសណោះនេះដែរម្ចាស់គណនី Facebook ឈ្មោះនគរគុកធ្លកឬម៉ៃណាតដែលជាស្ថាបនិកមួយរូបនៃក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាដែលតែងតែហ៊ាននិយាយរិះគន់ឥតសំចៃដល់របបលោកហ៊ុនសែនពាក់ព័ន្ធនឹងបញ្ហាអន្តោប្រវេសន៍និងព្រំដែនបានសរសេរថារដ្ឋាភិបាលខុសច្បាប់ទៅហើយហើយគិតនាំគ្នាអនុម័តច្បាប់ដែលលោកហៅថាគឺជាច្បាប់ដ៏ឆ្កួតលីលាសម្ដៅផ្ដល់សិទ្ធិស្របច្បាប់ដល់ជនជាតិវៀតណាមតាមសំណើជាហូហែរបស់មេដឹកនាំវៀតណាមលោកម៉ែនណាត់សរសេរបន្តថាយើងសូមច្រានចោលនូវច្បាប់ទាំងឡាយណាដែលប្រឆាំងពីផលប្រយោជន៍ជាតិនិងពលរដ្ឋខ្មែរហើយយើងក៏សូមរក្សាសិទ្ធិក្នុងការលុបចោលឬធ្វើនិរាករច្បាប់ទាំងនោះដរាបណាកម្ពុជាមានការផ្លាស់ប្ដូរមេដឹកនាំល្អដោយឡែកអ្នកប្រើប្រាស់ Facebook ម្នាក់ទៀតឈ្មោះណៅសំអល់សរសេរថាយ៉ាងយូរ30ឆ្នាំទៀតខ្មែរនឹងក្លាយជាជនជាតិភៀតតិចនៅលើទឹកដីកំណើតរបស់ខ្លួនហើយរីឯអ្នកប្រើប្រាស់ Facebook ម្នាក់ទៀតដាក់ឈ្មោះថាក្រុងអង្គរធំសរសេរថាបើយ៉ាងនេះជនជាតិវៀតណាមនិងចិនអាចក្លាយជាជនជាតិខ្មែរហើយឯខ្មែរវិញក្លាយជាជនជាតិភៀតតិចវិញហើយបើអញ្ចឹងនោះជុំវិញរឿងរ៉ាវនៃការបញ្ញាប់អនុម័តសេចក្តីព្រាងច្បាប់ថ្មីស្តីពីសញ្ជាតិនេះអ្នកវិភាគឯករាជ្យលោកបណ្ឌិតឡៅមង្ហៃមើលឃើញថាអាចមានពាក់ព័ន្ធទៅនឹងករណីដែលរបបលោកហ៊ុនសែនទទួលរងនៅសម្ពាធពីរដ្ឋាភិបាលវៀតណាមដែលតែងតែស្នើឲ្យរបបមួយនេះជួយផ្ដល់កិច្ចគាំពារនិងជួយសម្រួលដល់ពលរដ្ឋដើមកំណើតវៀតណាមរបស់ខ្លួនដែលកំពុងតែរស់នៅក្នុងទឹកដីនៃប្រទេសកម្ពុជាបច្ចុប្បន្ននេះលោកបណ្ឌិតឡៅមង្ហៃថាការស្នើសុំពីសំណាក់ភាគីវៀតណាមគឺតែងតែធ្វើឡើងនៅរៀងរាល់ពេលដែលមានដំណើរទស្សនកិច្ចផ្លូវរដ្ឋរបស់មន្ត្រីជាន់ខ្ពស់នៃបក្សកុម្មុយនីសនិងរបបរដ្ឋវៀតណាមមកកម្ពុជាម្ដងម្ដងលោកបណ្ឌិតឡៅមង្ហៃក៏បានពន្យល់អំពីហេតុផលមួយទៀតនៃការព្យាយាមអនុម័តច្បាប់នេះដែលលោកថាគឺមិនខុសពីការអនុម័តសន្ធិសញ្ញាបំពេញបន្ថែមរឿងព្រំដែនកាលពីឆ្នាំ2005កន្លងទៅនោះទេដើម្បីធ្វើឲ្យអ្វីដែលខុសច្បាប់ខ្លាយទៅជាស្របច្បាប់វិញអត់ជាបញ្ជូនគេវិញគឺអាចធ្វើឲ្យស្របច្បាប់ក៏ដូចជាសន្ធិសញ្ញាអត់ស្របច្បាប់រវាងវៀតណាមនិងសាធារណរដ្ឋប្រជាមានកម្ពុជាមុនហ្នឹង
បាទបើហើយគេធ្វើអាសញ្ជាតិសញ្ញាបន្ថែមទៅបាទទទួលស្គាល់អាសញ្ជាតិសញ្ញាស្របច្បាប់វាទៅជាស្របច្បាប់ទៅរបៀបអញ្ចឹងគឺជនជាតិបណ្ដាដែលមកនឹងតាមពិតទៅសម្រាប់ខុសច្បាប់របស់ពួកគ្រាហ្នឹងបាទតាំងពីរដ្ឋកម្ពុជាតាមពិតទៅតាមឆ្នាំ79មកហ្នឹងណាបាទគឺជាជនជាតិបណ្ដាហ្នឹងដូចជាអ្នកមានសិទ្ធិដែរខ្ញុំឆែកមើលអរិយកម្មប្រហែលឆ្នាំក្រោយអន្តរជាតិមកហ្នឹងអត់មានជនជាតិវៀតណាមសុំចូលសិទ្ធិតាមរយៈច្បាប់ពាណិជ្ជកម្មទេលោកបណ្ឌិតឡើងមកហើយបន្ថែមថាសេចក្តីព្រាងច្បាប់ថ្មីស្តីពីសញ្ជាតិនេះផ្ដល់សិទ្ធិអំណាចច្រើនលើសលប់ដល់នាយករដ្ឋមន្ត្រីពាក់ព័ន្ធនឹងការផ្ដល់សញ្ជាតិឲ្យដល់ជនបរទេសនេះការនេះលោកថានឹងធ្វើឲ្យរដ្ឋាភិបាលមានអំណាចគ្រប់គ្រាន់ក្នុងការសម្រេចបញ្ហាសំខាន់ដែលអាចប៉ះពាល់ដល់អាយុជីវិតជាតិនេះដែលការនេះនឹងបើកផ្លូវឲ្យមានភាពងាយស្រួលក្នុងការរំលោភអំណាចបន្ថែមពីសំណាក់នាយករដ្ឋមន្ត្រីអាចមានធ្វើទុករួយទៅវាអាចប៉ះពាល់ដល់ឆាយក្រៅទៅគឺចុកជាតិឬក៏អធិបតេយ្យភាពរបស់ជាតិយើងបាទចា៎ព្រោះតាមរយៈហ្នឹងគឺហើយគឺរបៀបអញ្ចឹងឲ្យគេនៅស្រួលស្រួលពេកគេដូចជារបៀបហៅថាតគេហ្នឹងគឺអាចយកប្រតិកម្មជាតិទៅធ្វើជាអាណានិគមតាមរយៈបញ្ចូលជនជាតិខ្មែរបបណ្ឌិតចាស់ទៅចាស់ទៅសេចក្តីព្រៀងច្បាប់ថ្មីស្តីពីសញ្ជាតិនេះមិនមែនជាការធ្វើវិសោធនកម្មទៅលើច្បាប់សញ្ជាតិចាស់កាលពីឆ្នាំ1996នោះឡើយក៏ប៉ុន្តែគឺជាការបង្កើតច្បាប់ថ្មីដោយរក្សាទុកនៅបទបញ្ញត្តិទាំងឡាយនៃច្បាប់សញ្ជាតិឆ្នាំ1996ដែលនៅមានលក្ខណៈសមស្របសម្រាប់យកមកអនុវត្តនៅក្នុងបរិបទនាពេលបច្ចុប្បន្ននេះនៅឡើយលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលឡើងថ្លែងការពីសេចក្តីព្រាងច្បាប់នេះថ្លែងថាសញ្ជាតិខ្មែរគឺជាចំណងគតិយុត្តនិងនយោបាយដែលភ្ជាប់បុគ្គលទៅនឹងប្រទេសកម្ពុជាហើយតាមរយៈចំណងនេះរូបវ័នបុគ្គលត្រូវបានចាត់ទុកថាជាពលរដ្ឋខ្មែរលោកថាការបង្កើតច្បាប់ថ្មីស្តីពីសញ្ជាតិនេះគឺដោយសារតែច្បាប់ចាស់មិនមានលក្ខណៈសមស្របសម្រាប់យកមកអនុវត្តនៅក្នុងស្ថានភាពសង្គមបច្ចុប្បន្ននេះអគ្គលេខាធិការរដ្ឋសភាជាតិលោកលេងពេញឡុងធ្លាប់បានថ្លែងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី31ឧសភាថាច្បាប់ថ្មីស្តីពីសញ្ជាតិនេះធ្វើឡើងគឺដើម្បីចែងឲ្យបានលម្អិតជាងមុនពាក់ព័ន្ធនឹងបញ្ហាស្តីពីសញ្ជាតិដែលផ្អែកលើគោលការណ៍សំខាន់សំខាន់ចំនួន4ដែលត្រូវបានអនុវត្តជាសកលបាទយើងមានកំណត់ថាជនបរទេសដែលស្នាក់នៅកម្ពុជានឹងយូរហើយដែលមានលក្ខណៈមួយចំនួនដែលថាមានជាពិសេសខ្មែរឬក៏ជាស្ថាបត្យករខ្មែរឬអីហ្នឹងមានលក្ខណៈមួយចំនួនហ្នឹងគឺដែលមានសិទ្ធិសមចូលជាតិប៉ុន្តែការសមចូលជាតិហ្នឹងគឺថាតែទីសងនឹងនៃរដ្ឋបាលពិនិត្យមើលបាទតែគួរអាចឲ្យចូលបានឬអត់ទេរយៈពេលយូរហ្នឹងប៉ុន្មានដែរអាដាមអាមកជា10ឆ្នាំដល់10ឆ្នាំកូនដែលកើតនៅស្រុកខ្មែរកូនកើតនៅស្រុកខ្មែរហ្នឹងប្រហែលជាអាច3ឆ្នាំអីបាទគឺមិនមានច្បាប់នៅមុខប៉ុន្តែប្រហែលប៉ុណ្ណឹងប៉ុណ្ណឹងលោកបណ្ឌិតឡើងមកហើយមើលឃើញថាការប្រួយបារម្ភនេះពេលកន្លងមកក៏ដូចជានាពេលបច្ចុប្បន្ននេះដែរដែលថាជោគវាសនាប្រទេសកម្ពុជានិងពុជសាសខ្មែរអាចនឹងคล้ายជាជនជាតិភៀតតិចព្រោះនៅលើទឹកដីកំណើតរបស់ខ្លួនដោយករណីទឹកដីកម្ពុជាក្រោមនោះគឺជាការប្រួយបារម្ភសំហេតផលដោយផ្អែកតាមកត្តាប្រវត្តិសាស្ត្ររបស់កម្ពុជាលោកបណ្ឌិតឡើងមកហើយស្នើឲ្យមានការកែប្រែច្បាប់នេះជាបន្ទាន់ហើយមិនត្រូវចែងពីលក្ខណៈមួយដែលមានលក្ខណៈជាការបន្ធូរបន្ថយនិងជួយសម្រួលដល់ការផ្ដល់សញ្ជាតិឲ្យដល់ជនបរទេសទាំងនោះនោះឡើយដោយទៅវិញលោកថាច្បាប់ថ្មីស្តីពីសញ្ជាតិគួរតែមានការដាក់កំហិតនិងរឹតបន្តឹងចំពោះករណីនេះជាពិសេសមិនត្រូវផ្ដល់សិទ្ធិអំណាចដល់នាយករដ្ឋមន្ត្រីច្រើនលើសលប់នោះទេដែលជាហេតុធ្វើឲ្យរដ្ឋសភាពុំមានសិទ្ធិក្នុងការត្រួតពិនិត្យមើលក្នុងការផ្ដល់សញ្ជាតិនេះដែលលោកហៅថាគឺជាគ្រោះថ្នាក់ដ៏ធំធេងសម្រាប់ប្រទេសកម្ពុជាទៅថ្ងៃខាងមុខខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា